អូសស្រីបងប្អូនអ្នកគ្នាបាទថ្ងៃនេះគឺខ្ញុំមកថតคลิปខ្លីៗបាទអញ្ចឹងសូមបងប្អូនអ្នកគ្នាកុំភ្លេចចូលជួយតាមដានទស្សនាទាំងអស់គ្នាបាទអើបងឯងថាអីបងអូនខានសើយូរហើយខាងលើពេលដែលអូននៅជាមួយបងនិយាយតែកាមានតែទុំសោកសៅមកផ្នែកអត់សบายបាទសុស្រីបងប្អូនអ្នកគ្នាបាទកុំភ្លេចណាតាមដានរឿងនេះទាំងអស់គ្នាបាទនេះគឺជាសកម្មភាពរឿងស្អីបងនួយរឿងនេះជាអត់ដឹងរឿងអីដែរអមេថប់វីហើយអមេថប់វីទីថតរឿងអូបាទតើអង្គភ្លេចចូលមើលទាំងអស់គ្នាណាបងប្អូនអ្នកគ្នា